សហព័ន <http> <off> ្ធបាល់ទាត់ឥណ្ឌាមិនអត់ចិត្តចំពោះការសម្ដែងចិត្តរបស់ FIFA គណៈកម្មាធិការគ្រប់គ្រងបាល់ទាត់ឥណ្ឌាសម្ដែងការភៀបអើលនឹងខកចិត្តចំពោះសហព័ន្ធបាល់ទាត់ពិភពលោក FIFA លឺបញ្ហាបញ្ឈប់រាល់កម្មវិធីប្រកួតនឹងព្រឹត្តិការអន្តរជាតិផ្សេងៗដែលរៀបចំដោយសហព័ន្ធបាល់ទាត់ឥណ្ឌាក្រោយពីការសម្ដែងចិត្តរបស់ FIFA ចោទថារដ្ឋាភិបាលបាន lookup ដៃទៅនឹងកិច្ចការបាល់ទាត់ឥណ្ឌាមិនអាចចូលរួមព្រឹត្តិការការប្រកួត AFC Asian Cup 2023នេះទេហើយជំរឿចំនួនឥណ្ឌាគឺប្រទេសហ្វីលីពីនម្យ៉ាងវិញទៀតការប្រកួតមិត្តភាពជាមួយនឹងវៀតណាមក៏ត្រូវបាន lookup ចោលហើយសម្រាប់ជើងឯក នេះក៏មិនអាចចូលរួមការប្រកួតព្រឹត្តិការផ្សេងផ្សេងជាមួយនឹងក្រុមផ្សេងផ្សេងនៅក្នុងព្រឹត្តិការ AFC Championship ផងដែរគណៈកម្មាធិការគ្រប់គ្រងបាល់ទាត់ឥណ្ឌាលោក Al Nidav បានសម្ដែងការសោកស្ដាយចំពោះការគ្រប់គ្រងចិត្ត2ឆ្នាំចុងក្រោយក្រុមអាណត្តិរបស់លោក Pravul Patel អតីតប្រធានសហព័ន្ធបាល់ទាត់ឥណ្ឌាដែរបានបន្សល់លក្ខណៈគ្មានប្រជាធិបតេយ្យនិងខកច្បាប់ទាំងស្រុងបន្ថែមពីលើនេះទៀតការធ្វើជាម្ចាស់ផ្ទះរបស់ India FIFA U17 Women's World Cup នឹងត្រូវផ្លាស់ប្ដូរម្ចាស់ផ្ទះថ្មីការជួញនេះនឹងត្រូវលុបចោលវិញនៅពេលដែរបង្កើតគណៈកម្មការគ្រប់គ្រង បានបៃទទួលយកអំណាចរបស់គណៈកម្មការប្រតិបត្តិ AIFF Mbappe ចង់ឲ្យ PSG ដកកីឡាករអអាងទិនទាំងអស់ចេញពីក្រុម Kylian Mbappe មិនសម័យចិត្តប៉ុន្មាននោះទេពេលក្រុមកីឡាករអអាងទិនមានអតិពលខ្លាំងនៅក្នុងក្រុម PSG យោងតាមសារព័ត៌មាន UOL eSport ខ្សែប្រយុទ្ធជំនឿចិត្តបារាំងបានស្នើទៅការប្រធានក្លឹបលោក Alkylafido ក្រុមកីឡាករសញ្ជាតិអអាងទិននៅក្នុងក្រុម PSG ទាំងអស់ដែលមានទៀង Lionel Messi, Lionel Rodriguez និង Muro Igadi ជាដើមនៅក្នុងបញ្ជីខ្មៅក៏មានអ្នកចាំទី Killer Navas និង Ander Herrera តាមទៀតព្រោះអ្នកទាំងពីរគឺស្នើជាមួយនឹងកីឡាករសញ្ជាតិអអាងទិនទាំងនោះ ដែលសានតៃរឿងនឹងហើយបានជាអេនជែលឌីម៉ារៀមិនបន្តកុងត្រាថ្មីដោយភីររ៉ូដេសកោចង់ចែកចែងពីក្រុម PSG ដូចគ្នាមិនមាថ្ងៃចុងក្រោយនេះមានព័ត៌មានស្ដី MP ភាពមិនចេះសម្រងគ្នានៅក្នុងចំណោម Mbappe, Neymar Jr និង Lionel Messi ព្រោះ Neymar Jr និង Messi គឺស្និតស្នូលគ្នាជាង ឆាស៊ីចង់បាន Harry Maguire ទៅចូលរួមក្រុមមែនតេន Harry Maguire អតីតកាលធ្លាប់ជាកីឡាករឆ្នាំនៅក្រុម Leicester City តែមកដល់ក្រុម Manchester United ហាក់បីដូចជាមិនប្រកបដោយការរំពឹងទុកឡើយតែយ៉ាងណាក៏ដោយនៅមានក្លឹបថាំថាំចង់បានរុគេផងដែរព្រោះតែគេជាជេកទៅលេសមត្ថភាពនិងទេពកោសល្យការពៀកកីឡាករសញ្ជាតិអង់គ្លេសដែលមាននៅក្នុងខ្លួនស្រាប់នោះគឺក្រុមតូខីឆាស៊ីដែរចាប់ចាន់មកលើ Harry Maguire ឲ្យថាំទៀងព្រមក្តគូររឿងផ្ទេកីឡាករ Christian Pulisic ទៅឲ្យទៀតផងប្រសិនបើ Manchester United យល់ព្រម lang តកជជែកគ្នាអ Manchester United ពិតជាចង់បានកីឡាករសញ្ជាតិអមរេកតែខាងក្រੋਂតើខេ Chelsea ហាក់បីដូចជាមិនច្នៃតបតូបីស្ថិតនៅក្នុងលក្ខខណ្ឌផ្សេងជាងក៏ដោយដល់អីឡនេខ្លាប់ដែលដឹកនាំដោយលោក Thomas Tuchel ក៏បានបង្ហាញចម្រឿទៅកាន់ Manchester United ថាប្រសិនបើចង់បាន Policy គឺเตรียมទីឲ្យយល់ព្រមប្រកុល Harry Maguire ត្រឡប់មកវិញជាធនធាននៅក្នុងការដោះដូរស្មើតាមខាង Chain តម្លៃខ្លួនកីឡាករទាំងពីរអាចមានតម្លៃប្រហាក់ប្រហែលគ្នាគឺរបាក់40លានអឺរ៉ូខណៈសពលភាពក ontra មាននៅសល់ដល់ចុងខែមិថុនា2024និងមណិធិទៀតគឺនៅក្នុងឆ្នាំ2025នេះបើ សាយរបស់ Delimel បានចប់សាយយើងនឹងរងចាំមើលចំណម្លើយជាបន្តទៀតបើទោះបីជាពេលវេលាជិតចាស់នៅសល់ត្រឹមតែ១១ថ្ងៃទៀតតែប៉ុណ្ណោះខាងក្រុមតូខីឆែលស៊ីហាក់បីដូចជាត្រូវការដំបន្ទោការပြ្ភៃថ្មីជាចាំបាច់ខណៈដែលក្រុមដែលដឹកនាំដោយលោករីតថានហ្គប៉ដោហារីម៉ាខ្វៃអើទៅជម្រើសមានសេចក្តីនៅក្នុងដៃជាច្រើនគូសោមដូចជាលីសាន់ត្រូម៉ាទីណាស់រ៉ាហ្វាល់វ៉ារ៉ាន់និងរីចប៉ាលីជាដើម PSG ត្រូវរង់ចាំពីញូហ្វាហើយ ផ្លែ PSG នឹងត្រូវរងការពិន័យដោយ UEFA ជំនវិញការបំពេញច្បាប់ Financial Fair Play ហើយក៏នឹងអាចឈានដល់ការហាមឃាត់មិនអោយលេងពេលរង្វាន់ UEFA Champions League ផងដែរប្រសិនបើពួកគេនៅតែបន្តល្មើសនឹងច្បាប់នេះទៀតជាការពេលណាម្ចាស់ការពាដំណើរជាងឯកក្របខណ្ឌលីកអង់របស់បារាំងត្រូវបានគិស្កលថាគឺជាក្លឹបដែលមានមួយដែលបានច່າຍលុយឬកីឡាករល្បីៗយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងមួយឆ្នាំមួយឆ្នាំຕົວយ៉ាងគ្រាន់តែការចំណាយទៅលើ Kylian Mbappé លីអានណាមាស៊ីននឹងនៃម៉ាជឲ្យគឺពួកគេច່າຍលើ400លានដុល្លារសហរដ្ឋអាមេរិក បານនេះដឹងថាបន្ទាប់ពីមើលឃើញអំពីភាពមិនប្រក្រតីនៅក្នុងចំណងប្រាក់ឆ្លួលទៅលើកីឡាករលើកកំព្រិតនៅក្នុងក្រុមនៃមានបារាំងអេលនេ PSG នឹងត្រូវរងពីនៃដោយ UEFA ជំវិញការបំពេញច្បាប់ FFP ហើយប្រពន្ធដែលបានបន្ថែមទៀតថាពួកគេក៏នឹងអាចហាមឃាត់មិនឲ្យលេងពីរង្វាន់ UEFA Champions <coughs> League ផងដែរប្រសិនបើនៅតែបន្តលើកលឺច្បាប់បែបនេះទៀត នាយកគណត្រូលក្រុម Manchester United អំពីវ៉ានីលឲ្យមានការវិនិច្ឆ័យពិតប្រកាសក្រុមនាយកគណត្រូលរបស់ក្រុម Manchester United ឈ្មោះថា The Man United Supporters Trust ឬហៅកថា MUST កាលពីថ្ងៃទី18បាននិយាយថាប្រសិនបើក្រុមបិស័យក្រុម Manchester United រកបានម្ចាស់ថ្មីក្លឹបថ្មីនោះគួរតែប្រើប្រាស់វិនិច្ឆ័យដល់ពិតប្រកាសដើម្បីកសាងក្រុមឲ្យបានងើបឡើងវិញក្រុមបិស័យក្រុម Manchester United ដែលមានម្ចាស់បច្ចុប្បន្នគឺជាគ្រួសារត្រកូល Glazer កាលពីពេលថ្មីថ្មីនេះត្រូវបានកាសែតចិញ្ចែងបានរាយកថាអាចនឹងដលូក្លឹបយកអង់គ្លេសមួយនេះឆាប់ឆាប់ គណៈដែលកំពុងតែស្ថិតនៅក្នុងសំពីតពីអ្នកគមត្រូលរឿងរាវរបស់ក្រុមគ្រួសារ Glaser កំពុងខ្លាចជាប្រធានបတ်ដល់កៅអៅក្រោយពេលដែលក្រុម Manchester United បានចាប់ដើមរដូវកាលថ្មីដកអក្រក្រដោយចាញ់ពីប្រគួតចប់ចប់គ្នានៅក្នុងរដូវកាលថ្មីបើតាមសាព័ត៌មាន Plymouth បានចប់ផ្សាយថាក្រុមគ្រួសារ Glaser អាចនឹងប្រកាសលក់ភ្នាក់ងារមួយចំនួននៃក្លែមបៃសាយក្រុមដែលតំណងជាបើកផ្លូវឲ្យលោក Sir Jim Ratcliffe ដែលជាមហាសដ្ឋីម្នាក់របស់អង់គ្លេសដែលបានធ្លាប់ប្រជែងដេញថ្លៃយកក្រុមតៅខី Chelsea កាលពីខែមីនាក្រោយពេលដែលលោក Roman Abramovich ប្រកាសលក់ក្លាប់ក្រោយរងតន្ត រេចលរដ្ឋភិបាលអង់គ្លេសតាមការបងហោះមួយរបរ MUST នៅលើបណ្ដាញសង្គម Twitter របស់អ្នកគមត្រូលក្រុម Manchester United កំពុងតែរំពឹងថាក្លឹបនឹងមានការផ្លាស់ប្ដូររោគម្ចាស់ក្លឹបថ្មីហើយអ្នកគមត្រូលអំពាវនាវឲ្យមានការវិនិច្ឆ័យពិតប្រាកដប្រសំណរបស់ក្លឹបរកបានម្ចាស់ថ្មីពិតមែនឬដោយក្នុងនោះពួកគេបាននិយាយថាក្តីរំពឹងជាច្រើនពេលនេះគឺផ្លាស់ប្ដូរអ្នកគ្រប់គ្រងឬស្វែងរកអ្នកវិនិច្ឆ័យពិតប្រាកដថ្មីនៅក្រុម Manchester United ខណៈដែលអ្នកគមត្រូលជាច្រើនរយអ្នកបានទាមទារឲ្យមានការផ្លាស់ប្ដូរពិតណាថាការផ្លាស់ប្ដូរនេះគឺជារឿងដោះត្រាំត្រឹមត្រូវសម្រាប់អ្នកក្រុម ក្រុមថ្មីឬនាយកវិនិយោគថ្មីត្រូវតែបដឹកញ៉ាចាត់បំពេញឲ្យបានត្រឹមត្រូវទៅតាមវត្តពធដែលក្លាប់ធ្លាប់មានហើយពួកគេត្រូវតែកសាងក្លាប់ប្រឡប់មកភៀបខ្លាំងឡើងវិញដូចនេះការវិនិយោគថ្មីរបស់ពួកគេត្រូវតែប្រើប្រាស់ប្រាក់ថ្មីដោយច្រើនហើយពេលប្រកាសទៅលើក្រមក៏ដូចជាកសាងកិលយដ្ឋានលើពីនេះទៅទៀត MOUST ក៏បានទៀមទាចង់បានរជ្ជនាសម្ព័ន្ធថ្មីដែលអ្នកគមត្រូលក្លាប់រួមចំណៃជាមួយនឹងម្ចាស់ភៀហ៊ុនផងដែរ Barcelona នឹងស្ដាយក្រោយបល្លូដីជុងអតីតកីឡាកររបស់ក្រុម Barcelona គឺរីគីពូអ៊ីកបានទៅទួចកំអោយក្លឹប Barcelona លក់ខ្សែបម្រើហ្វ្រីគីដីជុងព្រោះកីឡាករមានមិនច្រើនទេនៅអឺរ៉ុបដែលមានសមត្ថភាពដូចគេដីជុងកំពុងខ្លាចជាប្រធានបတ်ដល់កណ្ដៅកគុកមួយនៅក្នុងពិភពបាល់ទាត់ដោយក្រុម Manchester United បានព្យាយាមដាក់សំណើតេញយករូបគេឲ្យទាល់តែបានតែកីឡាករសញ្ជាតិហូឡង់រូបនេះបានបដិសេធបទួច៣ជា Barcelona យល់ព្រមលក់គេទៅកាន់ទឹកដី Ultrafone នៅក្នុងតម្លៃ85លានដុល្លារក៏ដោយស្របពេលនេះការបដិស ពូអ៊ីកដែរជាអតីតសមាជិករបស់គេដែលបច្ចុប្បន្នទៅចូលរួមជាមួយនឹងក្រុម LA Galaxy ឥនូវវិញក៏បាននិយាយថាគេតាំងតេតធ្វើល្អដល់ខ្ញុំគេគឺជាកីឡាករគំរូមួយទៀងគ្រូសាស្ត្ររបស់គេនឹងមិត្តស្រីរបស់គេគឺសិតតាជាមនុស្សល្អក្លាប់ប្រហែលជាត្រូវការប្រាក់ចំណូលខ្លាំងស្របពេលដែលបញ្ហាសេដ្ឋកិច្ចធ្វើឲ្យពួកគេបង្ខំចាត់លូកក៏ប៉ុន្តែគេគឺជាកីឡាករដោះអាចារមានកីឡាករនៅអឺរ៉ុបមិនច្រើននោះទេដោយគេបើសិនជាក្លាប់លក់រូបគេចេញពេទមិននោះគឺជាកំហុសដ៏ធំមួយ Levanovski ត្រូវបានគេលួចនីលិកាខ្សែប្រយុទ្ធរូបឺត Levanovski បានជួបរឿងដ៏អកុសលមួយកាលពីថ្ងៃប្រហស្ទី18ខែសីហាកន្លងទៅដោយត្រូវបានអ្នកគមត្រូលលួចយករបស់ដែលមានតម្លៃដូចជាទ្រព្យសម្បត្តិនិងនីលិកាជាដើមកាលពីថ្ងៃទី18កន្លងទៅកីឡាករសញ្ជាតិបូលុនរូបនេះបានធ្វើដំណើរតាមប្រតិជនទៅកន្លែងហ្វឹកហាត់របស់ក្រុមបាសេឡូណាដោយសប្តងក៏បន្តែគេបានឆក់ឡានដើម្បីនិយាយសុខស្ដីនិងថតរូបជាមួយនឹងអ្នកគមត្រូលដែលរងចាំនៅខាងក្រៅរបងយ៉ាងណាមិញអ្នកគមត្រូលម្នាក់ក៏ហ៊ានបើកទ្វារឡាង Levandowski ក៏បានតាក់ទងទៅកាន់ប៉ូលីសភ្លាមៗនឹងបានចាប់អ្នកគំត្រុំអ្នកនោះហើយទទួលនីឡាកាមមកវិញមុននឹងគេបន្តធ្វើដំណើរទៅហាត់ជាធម្មតា PSG អនុញ្ញាតឲ្យតារារបស់ក្លឹបមីនេតចាចចេញទៅកាន់ប្រទេសអេស្ប៉ាញក្លឹបយកបារាំង PSG កំពុងធ្វើការយ៉ាងយកចិត្តទុកដាក់ចំពោះកិច្ចព្រមព្រៀងមួយដែលអាចនឹងអនុញ្ញាតឲ្យតារាឆ្នាំរបស់ក្រុមពួកគេចាចចេញនៅក្នុងទីផ្សារដោះដូរកីឡាករលើកដដែលនេះជាក់ស្តែងម្នាក់នោះគឺខ្សែបម្រើ Ander Herrera គណៈដែលរូបគេគ្រងនៅត្រឡប់ទៅកាន់ប្រទេសអេស្ប៉ាញវិញដោយចូលរួមជាមួយនឹងក្រុម Athletic Club នៅក្នុងការប្រតិមួយដែលគ្មានដំណ라이ខ្លួននៅក្នុងខែនេះស្របពេលដែលការចចាចនៅក្នុងពេលឥឡូវនេះគឺកំពុងតែខិតជិតដល់ការព្រមព្រៀងគ្នាទៅហើយមិនត្រឹមតែប៉ុណ្ណោះបើយើងទៅតាមរបាយការណ៍២ប្រទេសអេស្ប៉ាញរបស់ អ្នកការបានបង្រាញ់ទីតានីតំណាងរបស់ Herreira កំពុងមានភាពរីចចម្រើនជាមួយនឹងការពិភាក្សាដើម្បីបញ្ចប់កិច្ចព្រមព្រៀងរបស់គេជាមួយនឹងក្លឹប PSG ដើម្បីអាចជាចាញ់ទៅបាននៅក្នុងរដូវក្ដៅនេះប្រភពដែលបានបង្រាញ់ទីតានី Herreira តំណងជានឹងលះបង់ប្រាក់ឈ្នួលពីកិច្ចសន្យាដែលមាននៅសេសសល់រយៈពេល2ឆ្នាំរបស់គេជាមួយនឹងក្រុម PSG ដើម្បីមានឱកាសស្ទើរទៅកាន់កលលថ្មីក្រោយពីគេមិនសូវទទួលបានពេលវេលាលេងច្រើនជាមួយនឹងក្លឹបបច្ចុប្បន្នរបស់គេ Menu តាំងប្រមាណកីឡាករម្នាក់ទៀតហើយ Manchester United ត្រូវបានកេរីកាត់ថាកំពុងតាមប្រមាណយកខ្សែប្រយុទ្ធស្លាបតម្លៃ34រៀលបោនរបស់ក្រុម PSV គឺកីឡាករខូឌីហ្គាំប៉ូម្នាក់ទៀតក្រោយជោគជ័យនៅក្នុងការទិញយកកាស៊ីមេរ៉ូជាការពេលនេះនៅក្នុងរដូវកណ្ដាលនេះក្រុម Manchester United បាននាំយកកីឡាករថ្មីថ្មីជាច្រើនដូចជា Malaysia Lisandro Martinez Cristian Eriksen ជាដើមគណៈកាត់ពីពេលថ្មីថ្មីនេះពួកគេក៏ទៅតែយកបានកីឡាករកាស៊ីមេរ៉ូពីក្រុម Real Madrid នៅក្នុងតម្លៃប្រមាណជា60រៀលបោនយោងទៅតាមសេចក្តីនៃការរបស់កាសែត Telegram របស់លោកចេសានបឺតបានឲ្យដឹងថាបន្ទាប់ពីយកបានកាស៊ីមេរ៉ូពីក្រុមរៀលマドリードជោគជ័យឥឡូវនេះក្រុម Manchester United បានត្រៀមខ្លួនរុញរាល់ហើយដើម្បីចොចចាស់យកកាប៉ូម្នាក់ទៀតឲ្យក្លឹបនឹងបើកការចොចចាស់សម្រាប់កីឡាកររូបនេះនៅក្នុងពេលឆាប់ឆាប់ផងដែរ Arsenal នឹងតែបាន top 4ហើយ edit វិរៈបារះក្រុមបាសេឡូណាគឺលោក Ronaldinho បានធ្វើការទស្សទាយមុនថាក្លឹបកំភ្លើងធំ Arsenal នឹងបញ្ចប់រដូវកាលជាមួយនឹងចំណាត់ថ្នាក់ល្អបើទោះបីជាតើបឆ្លងកាត់2ប្រកួតក៏ដោយវិរៈបារះសញ្ជាតិប្រេស៊ីលបាននិយាយថា Arsenal នឹងត្រឡប់មកឈរយ៉ាងហោចណាស់ចំណាត់ថ្នាក់ top 4នៅក្នុងរដូវកាលនេះជាមួយនឹងចំនួនថ្មីពួកគេចូលរួមការពីពេលថ្មីថ្មីអាចប្រហែលជាសម្រាប់បានលទ្ធផលធំធំពលគឺការប្រជែងពានរង្វាន់ក៏ថាបានផងដែរតែ Manchester City មើលទៅរឿង mong ខាងຫນ້າដូច្នេះពួកគេនៅតែសង្ឃឹមពោះ ប៉ុន្តែថាអាសណាល់ឆែលស៊ីកំពុងពិភាក្សាជាមួយនឹងក ontract ថ្មីជាមួយនឹងគ្រូបង្វឹកគ្រូបង្វឹកសិលជាតិអាល្លឺម៉ង់បានចូលកាន់ការងារនៅទឹកដី Stamford Bridge កាលពីខែមករាឆ្នាំ2021នៅសល់ក ontract ដល់ឆ្នាំ2024ពេលជួលមកចំនួនដំណែងរបស់ Franck Lampard ដំបូងអតីតគ្រូបង្វឹករបស់ក្រុម PSG បានចោទគេសញ្ញាត្រឹមតែ18ខែតែប៉ុណ្ណោះតែក៏ត្រូវបានបានឡាយសិផលភាពបន្ថែមទៀតក្រោយឈ្នះពាន UEFA Champions League